ជម្រាបសួរបងប្អូនទាំងអស់គ្នាដែលកំពុងទស្សនាវីដេអូរបស់ខ្ញុំបាទនៅថ្ងៃនេះដែរខ្ញុំសូមលើកយកនៅអត្ថបទមួយដែលនិយាយពីសារៈប្រយោជន៍នៃស្លឹកទឹកដោះគោចំពោះសុខភាពបាទអញ្ចឹងសូមតាមដានទាំងអស់គ្នាពិសាតែស្លឹកទឹកដោះគោក្រៀមមិនត្រឹមតែឈ្ងុយឆ្ងាញ់ថែមទាំងមានប្រសិទ្ធភាពខ្ពស់សម្រាប់អ្នកឈឺក្រពះពោះវៀនរ៉ាំរ៉ៃរោគនៃការឈឺក្រពះរលាកក្រពះឆ្អល់នៅក្នុងពោះវៀនផ្នែកខាងលើជួនឈឺខ្លាំងជួនឈឺតិចញយទៅញយទៅដែលអាចផ្ដល់ការរំខានយ៉ាងខ្លាំងជំងឺក្រពះមានច្រើនតែជំងឺដែលគេជួបប្រទះញឹកញាប់ជាងគេនៅប្រទេសកម្ពុជាគឺជំងឺខ្សោយក្រពះរលាកក្រពះដំបៅក្រពះនិងជំងឺច្រាលទឹកអាស៊ីតខាងលើខាងក្រោមនេះសូមណែនាំពីវិធីព្យាបាលជំងឺក្រពះពោះវៀនតាមបែបធម្មជាតិពូកែស័ក្តិសិទ្ធិធាតុផ្សំស្លឹកទឹកដោះគោហាលឲ្យក្រៀមតែកុំហាលឲ្យត្រូវថ្ងៃរបៀបធ្វើយកស្លឹកទឹកដោះគោក្រៀមតែហាលស្ងួតឬទាំងស្រស់ក៏បានតាមទឹកពិសាមួយថ្ងៃមួយឬពីរកំសៀវបាទអញ្ចឹងអត្ថបទនេះគឺមានតែប៉ុណ្្នឹងទេបាទអញ្ចឹងសូមអរគុណចំពោះបងប្អូនដែលបានទស្សនាវីដេអូនេះសូមកុំភ្លេចជួយចុច Subscribe មួយផងសូមអរគុណសូមជម្រាបលា